ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបាយដំណើបសង់ខ្យាចំហុយបង្អែមមួយមុខនេះគឺស្រដៀងទៅនឹងបាយដំណើបសង់ខ្យាដែរក៏ប៉ុន្តែនៅក្នុងបង្អែមនេះគឺយើងយកសង់ខ្យាមកចំហុយជាមួយនឹងបាយដំណើបនឹងតែម្ដងចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាអង្ករដំណើបដែលខ្ញុំបានដាក់ត្រាំរយៈពេល1ម៉ោងរួចមកហើយបរិមាណគឺខ្ញុំប្រើចំនួន500ក្រាមហើយមុននឹងបងប្អូនយកវាមកដាក់ត្រាំគឺបងប្អូនត្រូវលាងសម្អាតវាចេញឲ្យស្អាតសិនបន្ទាប់ពីយើងដាក់ត្រាំរយៈពេល1ម៉ោងរួចហើយគឺបងប្អូនត្រូវយកអង្ករនោះទៅលាងទឹកចេញឲ្យស្អាតម្ដងទៀតបន្ទាប់មកត្រូវច្រោះទឹកចេញឲ្យអស់ចានេះគឺជាគ្រឿងផ្សំផ្សេងទៀតសម្រាប់ដាក់ចូលទៅក្នុងអង្ករដំណើបមានដូចជាខ្ទិះដូងនឹង500មីលីលីត្រអំបិលកន្លះស្លាបព្រាកាហ្វេជាមួយនឹងស្ករស1/4ខាប់ចានេះគឺជាគ្រឿងផ្សំសម្រាប់យកទៅធ្វើសង់ខ្យាមានដូចជាពងទានឹង6គ្រាប់ស្ករត្នោត200ក្រាមខ្ទិះដូង1ខាប់កន្លះហើយនឹងស្លឹកតើយនឹង4សន្លឹកឬក៏5សន្លឹកចំពោះបងប្អូនដែលអត់ចេះប្រើខាប់គឺបងប្អូនអាចទៅមើលបរិមាណគ្រឿងផ្សំទាំងអស់ជាក្រាមវិញនៅក្នុង description របស់វីដេអូខាងក្រោមបានតោះអញ្ចឹងយើងនាំគ្នាមកធ្វើទឹកខ្ទិះដើម្បីដាក់ចូលទៅក្នុងអង្ករដំណើបទាំងអស់គ្នាជាដំបូងគឺយើងត្រូវចាក់អំបិលជាមួយនឹងស្ករសនឹងចូលទៅរួចហើយត្រូវកូរវាឲ្យសព្វបងប្អូនត្រូវកូរស្ករនឹងរហូតដល់វារលាយល្អនៅក្នុងទឹកខ្ទិះនោះកូរខ្ទិះដូងរួចហើយគឺយើងអាចទុកវាមួយឡែកសិនបន្ទាប់មកទៀតគឺយើងនាំគ្នាមកធ្វើសង់ខ្យាម្ដងអញ្ចឹងគឺយើងត្រូវគោះពងទាទាំងអស់ហ្នឹងដាក់ចូលទៅក្នុងចានធំមួយរួចហើយគឺយើងត្រូវចាក់ខ្ទិះដូង1ខាប់កន្លះហ្នឹងចូលទៅដែរបន្ទាប់មកទៀតគឺត្រូវដាក់ស្ករត្នោតនឹងចូលទៅដែរក៏ប៉ុន្តែដោយសារតែស្ករត្នោតនេះវារឹងខ្លាំងពេកគឺបងប្អូនអាចយកវាមកហាន់ជាបន្ទះស្ដើងបែបនេះសិននៅពេលដែលយើងហាន់ស្ករត្នោតនឹងរួចហើយគឺបងប្អូនអាចយកវាទៅចាក់ចូលទៅក្នុងទឹកពងទានោះបន្ទាប់មកគឺបងប្អូនអាចយកស្លឹកតើយនឹងកាត់វាជាពីររួចហើយច្របាច់វាចូលគ្នាទាំងអស់ជាមួយនឹងគ្រឿងផ្សំនោះបងប្អូនត្រូវច្របាច់ហើយនឹងច្របល់វារហូតដល់គ្រឿងផ្សំទាំងអស់នោះចូលគ្នាបានសព្វល្អបន្ទាប់ពីគ្រឿងផ្សំទាំងអស់នោះចូលគ្នាបានសព្វល្អហើយគឺបងប្អូនត្រូវប្រើតម្រងដើម្បីត្រងទឹកសង់ខ្យានោះបើយើងអត់ធ្វើអញ្ចឹងទេវាធ្វើឲ្យសាច់សង់ខ្យារបស់យើងនឹងអត់បានម៉ត់ល្អទេទឹកសង់ខ្យារបស់យើងនឹងគឺធ្វើបានរួចរាល់ហើយអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនបានបន្ទាប់មកទៀតគឺយើងអាចយកទឹកខ្ទិះដូងដែលយើងបានលាយតាំងពីដំបូងគេនឹងមកចាក់ចូលទៅក្នុងអង្ករដំណើបដើម្បីយកវាទៅដាក់ចំហុយចាក់ចូលរួចគឺបងប្អូនត្រូវកូរទឹកខ្ទិះនោះជាមួយនឹងអង្ករនឹងឲ្យវាចូលគ្នាសព្វបន្តិចសិនរួចហើយគឺបងប្អូនអាចប្រើជាកូនចានដូចខ្ញុំអញ្ចេះដួសអង្ករនឹងដាក់ចូលទៅប្រសិនបើបងប្អូនមានជាថាសជ្រុងវិញគឺបងប្អូនអាចដាក់ថាសជ្រុងក៏បានដែរចំពោះទឹកខ្ទិះវិញគឺបងប្អូនអាចដាក់លើសអង្ករតែបន្តិចដូចនៅក្នុងវីដេអូនេះអញ្ចឹងតែប្រសិនបើបងប្អូនចង់បានបាយដែលស្រួយខ្លាំងបងប្អូនត្រូវបន្ថយទឹកខ្ទិះប្រសិនបើបងប្អូនចង់បានបាយដែលជ្រាយខ្លាំងគឺបងប្អូនត្រូវបន្ថែមវិញតែជាទូទៅបាយដំណើបចំហុយគឺគេមិនតម្រូវឲ្យបាយដំណើបនោះជ្រាយពេកទេចាឥឡូវនេះគឺអង្ករដំណើបផុនយើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាទៅដាក់វាចំហុយទាំងអស់គ្នាមុននឹងយើងយកអង្ករដំណើបនេះទៅដាក់ចំហុយបានគឺបងប្អូនត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាឡើងពុះសិនបន្ទាប់ពីទឹកពុះហើយគឺបងប្អូនអាចលើកឆ្នាំងដែលបានដាក់អង្ករនឹងចូលទៅបន្ទាប់មកទៀតគឺយើងត្រូវដាក់អង្ករដំណើបនោះចំហុយរយៈពេល15នាទី
15នាទីក្រោយមកគឺបាយដំណើបផុនយើងនឹងគឺបានឆ្អិនហើយអញ្ចឹងគឺយើងអាចចាក់ទឹកសង់ខ្យានឹងចូលទៅរួចហើយគឺយើងត្រូវដាក់វាចំហុយម្ដងទៀតរយៈពេល25នាទីចា25នាទីក្រោយមកគឺបាយដំណើបសង់ខ្យារបស់យើងនឹងគឺបានឆ្អិនរួចរាល់ហើយចាបាយដំណើបសង់ខ្យាចំហុយរបស់យើងគឺបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែនហើយក្នុងករណីដែលបងប្អូនចូលចិត្តសង់ខ្យាច្រើនបងប្អូនត្រូវដាក់អង្ករដំណើបចំហុយនឹងតែពាក់កណ្ដាលចានទៅបានហើយចាអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា